អកូនអកិលិកាធិកាសហព័ន្ធកីឡាអកិលិកាធិការងសហព័ន្ធកីឡាវីកូនគោលបាទឬកបគឺលោកសបាយចិត្តដោយសារការប្រកួតកីឡាជាតិលើកទី4នេះយើងដាក់នៅក្នុងកម្មវិធី World Amateur Ranking ឯកឧត្តមឆោមសម្បូអកិលិកាធិការងសហព័ន្ធកីឡាវីកូនគោលកម្ពុជាបានអះអាងថាសម្រាប់កីឡាជាតិលើកទី4នេះ មីលលក្ខណៈល្អខុសផ្លៃបន្តិចពីកីឡាជាតិមុនមុនដោយសហព័នទើបតែស្នើសំបញ្ចូលកីឡាករកីឡាការនេះឆ្នាំឆ្នាំទៅក្នុងតារាងចំណាត់ថ្នាក់ World Amateur Golf Ranking របស់អន្តរជាតិនិងបញ្ចូលជាក្រុមជំនឿជាតិកីឡាវីកូនគូល World Cup Triam C Game លើកទី33ឆ្នាំ2025នៅព្រះរាជាណាចក្រថៃផងដែរឯកឧត្តមឆោមសម្បូរបានគូបញ្ជាក់ថា ការប្រកួតដំណើរការរយៈពេល5ថ្ងៃដោយកាត់ចាប់ពីថ្ងៃទី4ដល់ថ្ងៃទី8ខែវិច្ឆិកាធ្វើឡើងនៅលើទីលានវីកូនគោលចំនួន2គឺថ្ងៃបើកការប្រកួតដល់ថ្ងៃទី6នៅទីលាន Royal Phnom Penh នៅថ្ងៃទី7ដល់ថ្ងៃទី8បិទការប្រកួតធ្វើឡើងនៅទីលានវីកូនគោល Grand Phnom Penh លោកកិលិកាធិការរងបានបញ្ជាក់ទៀតថាការប្រកួតនៅក្នុងឆ្នាំ2024នេះការចូលរួមរបស់អត្តពលិកប្រហាក់ប្រហែលទៅនឹងកីឡាជាតិលើកទី3ឆ្នាំ2022ដែរ ដោយមានក្លឹបមកពីរដ្ឋនីយខេត្តចូលរួមចំនួន8ក្នុងនោះក៏មានក្រុមបញ្ចូលក្រសួងចំនួន2គឺក្រសួងកាពិជាតិនិងក្រសួងមហាផ្ទៃគណៈកីឡាកោកីឡាករនីសរុបមានចំនួន56នាក់សូមបញ្ជាក់ថាកីឡាជាតិលើកទី2នេះសម្រាប់ប្រភេទកីឡាវីកូនគូលដំណើរការប្រកួតរយៈពេល5ថ្ងៃ កិច្ចចាប់ពីថ្ងៃទី4រហូតដល់ថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2024ដោយធ្វើការប្រគួតនៅលើទីលានចំនួន2គឺទីលានកីឡាវីកូនគូលរយ៉ាល់ភ្នំពេញនិងទីលានកីឡាវីកូនគូលក្រែនភ្នំពេញហើយមានរដ្ឋាភិបាលខេត្តនិងក្រសួងចូលរួមចំនួន8រួមមានក្រសួងការពិជាតិក្រសួងមហាផ្ទៃរដ្ឋាភិបាលភ្នំពេញខេត្តកណ្ដាលខេត្តសៀមរាបខេត្តតាកែវខេត្តបាត់ដំបងនិងខេត្តព្រះសីហនុ Eva Premium i รูมคลีนไทยตอมสกปรกอีวา